ចំពោះ Home Education ខ្ញុំគិតថាគឺជាកម្មវិធីសិក្សាមួយថ្មីហើយប្លែកខ្ញុំចូលរួមគ្រប់វគ្គទាំងអស់ដល់មកសាក់ខ្លួនឯងមិនដឹងថារៀនហើយសប្បាយហើយមានការលេងហ្គេមមានជាមួយនឹងលោកគ្រូផ្សេងផ្សេងក្នុងនាមយើងជាម្ចាស់អាជីវកម្មពេលខ្លះក៏មានអារម្មណ៍បាក់ទឹកចិត្តដែរពីមុនខ្ញុំអាសាខឹងអញ្ចឹងណាអន់ចិត្តច្រើនមួម៉ៅច្រើនដល់តែពេលខ្ញុំចូលរួមនៅក្នុងវគ្គនឹងហើយបានខ្ញុំចាប់អារម្មណ៍ឃើញថា Home Education នឹងមានប្រសិទ្ធភាពច្រើនណាស់អ្វីដែលខ្ញុំមើលឃើញសំខាន់បំផុតគឺខ្ញុំអាចដោះស្រាយបញ្ហាយកចិត្តសាស្ត្រដោះស្រាយបញ្ហាតាក់ទងជាមួយនឹងក្រុមគ្រួសារបានច្រើនមែនទែនពីដើមឡើយគឺខ្ញុំអត់ដឹកស្មានថាខ្ញុំបានមកដល់កន្លែងហ្នឹងហើយខ្ញុំបានរៀនបដាហើយខ្ញុំអនុវត្តបដាធម្មតាការធ្វើអាជីវកម្មយើងអត់ដឹងថាចិត្តយើងយ៉ាងម៉េចទេនៅពេលយើងមករៀនមិនដឹងថាអូចិត្តយើងតាមពិតចិត្តយើងខឹងចិត្តយើងមួម៉ៅចិត្តយើងគិតតែប្រទេសបដាច្រើនណាស់ដល់ពេលយើងបានមករៀនក្នុងវគ្គហ្នឹងធ្វើឲ្យយើងដឹងពីចិត្តដឹងពីខ្លួនឯងស្គាល់ពីខ្លួនឯងកាន់តែច្បាស់ទោះបីយើងរៀនអត់បានជួបជាមួយលោកគ្រូផ្ទាល់ក៏ដោយយើងរៀនតាមទូរស័ព្ទយើងរៀនតាមកុំព្យូទ័រក៏ដោយប៉ុន្តែមានអារម្មណ៍ថាល្អខ្លាំងមែនទែនហើយយើងអាចមើលហើយមើលទៀតសារឡើងវិញនៅអ្វីដែលគ្រូឧទ្ទេសបានផ្ដល់បានបញ្យលបានណែនាំបានឲ្យជា keyword ហើយនៅអ្វីដែលថាយើងត្រូវការបន្តទៀតការសំណុំពររបស់ខ្ញុំចុងក្រោយគឺបើបងប្អូនទាំងអស់មានបញ្ហានៅក្នុងអាជីវកម្មក្តីឬពុំមានក្តីឬបងប្អូនណាដែលចង់ចាប់ផ្ដើម startup នៅអាជីវកម្មឬក៏ចង់រកអ្នកទីប្រឹក្សាបាទមិនខុសទេមករក Home Education